នេះបងប្អូនសកម្មភាពបាទអឺរៀបចំរៀបចូលទេបងប្អូនហុកខ្សែពីរគ្រឿងតែឥឡូវអាមួយគ្រឿងទៀតកំពុងនៅក្នុងធុងបាទហើយកន្លែងយើងចៀតតិចហើយដោយសារត្រូវធ្វើធុងបាញ់ថ្នាំនេះមួយទៀតតើបានរៀបចំទេបងប្អូនអឺអានេះយើងលាងបាទដាក់សាប៊ូដាក់អីលាងហើយយើងយកមកទុកไว้ម្ដុំសិនឡាំងនេះអីបាទលាងឲ្យស្អាតទុកម្ដុំសិនបាទគ្រឿងក្រៅអានោះមកលកៀងកំពុងមកចាប់ គូស្នេហ៍ចូលបាទហើយនេះគ្រឿងរបស់យើងគ្រឿងរបស់យើងបាទមានច្រើនបែបច្រើនសន្តានណាបងប្អូនអានេះប្រភេទអ៊ីដ្រូមីនេះប្រភេទអក្សរ K បាទមានបាទសម្រាប់បងប្អូនត្រូវការដាក់មួយណាយើងដាក់បានមួយហ្នឹងបាទនេះវាដូចគ្នាទេបងប្អូនគុណភាពអត់លើគ្នាទេដូចគ្នាទេតែសម្រាប់បងប្អូនស្រឡាញ់ពេញចិត្តចង់បានមួយណាខ្ញុំដាក់ឲ្យមួយហ្នឹងបាទហ្នឹងហើយចង់ឲ្យដាក់អាណាដាក់អាហ្នឹងបាទ គេថាអូអានេះគេល្បីប្រើហ្នឹងប្រើហ្នឹងឲ្យបាទចូលនេះអីមកសេតសេតបាទអឺគូស្នេហ៍អីបាទយេឬមួយក៏កងនេះអីបាទកងនេះយើងមានឡើងកូនមានស្តង់ដាយដូចគ្នាបាទបាទហ្នឹងមកអែមឲ្យអានេះអីបាទយើងវាសិតតាវាទៅគុណភាពដូចគ្នាទេតែគ្រាន់ថាជំរើសឲ្យបាទ ចឹងបងប្អូនមានចំណាប់អារម្មណ៍បាទចង់ជួសជុលបាទតម្លៃធូរធូរទេបងប្អូនដាក់ធូរធូរឲ្យបងប្អូនទេចែកជូនបងប្អូនប្រើបាទនេះពីស្តុងយើងបាទនេះពីស្តុងណាហើយនេះពីស្តុងមកប្រភេទសេរីចាស់ប្រហែល2លីកន្លះអ3លី3លីកន្លះបាទនេះស្ពុកសេរីថ្មី2លីកន្លះប្រហែលនេះដូចគ្នាបាទនេះ ចឹងចង់ដាក់ថ្មីដាក់ចាស់អីបាទប្រើបានទាំងអស់អត់អីទេតែតែបងប្អូនទេចង់បានអាមួយណាដាក់អាមួយហ្នឹងឲ្យនិយមអីលេងហ្នឹងបាទកុំឲ្យថាចង់បាននេះទៅបាននោះអីបាទហើយមិនមិនមានតែប៉ុណ្្នឹងទេបងប្អូនមានច្រើនមានច្រើនមិនខ្ញុំអត់បង្ហាញអីទេខ្ញុំឲ្យថាយើងអើអួតអាងអីយើងមានប៉ុន្មានយើងធ្វើប៉ុណ្្នឹងសិនទៅមិនបាច់អួតអាងអីគ្រាន់ថាអ្នកដឹងបានដឹង អ្នកមិនដឹងដែរតែមិនដឹងបាទខ្ញុំមិនសូវចេះចង់ចាញ់អីគេទេណាពេលខ្លះចេះតែដាក់ឲ្យបងប្អូនចែកជូនបងប្អូនមើលទៅធ្វើអត់តាន់ផងរាល់ថ្ងៃនេះវាមានតែកូនជាងតែមួយហើយខ្ញុំនេះទៅឯងទៀតការងារវាច្រើនបាទអានេះកូនជ្រូកវាបិចមួយសំណុំហ្នឹងបាទមួយស្ពាយហ្នឹងកូនជ្រូកបិចទុកមួយស្ពាយសិនចូលធ្វើហើយតែយកមកជាងវិញហ្នឹងទុកមួយស្ពាយសិនកុំបានធ្វើអីវាចងមកស្អាតកុំឲ្យចូលដីអានេះបាទមកកញ្ចែងបាទលាងទឹកហើយឲ្យទុកមកកញ្ចែងបាទហ្នឹងហើយហើយយើងមិនមែនមានប៉ុណ្្នឹងទេបងប្អូនចង់បានតាក់បោចង់បានអីតាក់បោយើងមានបាទបាទនេះតាក់បោសម្រាប់តាក់បោចននេះបងប្អូនអានេះចូលឈើវាយកមកកោះនេះមិញនេះតាក់បោចននេះបងប្អូនតាក់បោមកអញ្ចឹងហ្មងអានេះនេះបាទនេះក៏ចននេះនេះនេះក្នុងនេះតាក់បោគោកុកតានេះនៅក្នុងនេះបាទតាក់បោហ្នឹងហើយបងប្អូនចង់បានមានច្រើនជំរើសអីក៏មានដែរចង់អរគុណជួបគ្នាវីដេអូក្រោយទៀត។